បទល្មើសខ្លះខ្លះរបស់ Didi តារារ៉េបជើងចាស់ដ៏ល្បីល្បាញដែលមានជនរងគ្រោះសុទ្ធតែតារាល្បីល្បីថ្មីថ្មីនេះ Puff Diddy តារារ៉េបជើងចាស់ដ៏ល្បីល្បាញក្នុងវិស័យ Hip Hop ក្នុងពិភពលោកដែលមានឈ្មោះពិតថា Sean Combs កំពុងតែទាញចំណាប់អារម្មណ៍មហាជនជាខ្លាំងពាក់ព័ន្ធទៅនឹងករណីឧក្រិដ្ឋកម្មដ៏នឹកស្មានមិនដល់ទើបនឹងបែកធ្លាយនៅពេលលោកត្រូវចាប់ខ្លួនកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2024តាមប្រភពជាច្រើនបានទម្លាយថា Diddy បានប្រព្រឹត្តបទល្មើសជាច្រើនហើយក៏មានជនរងគ្រោះទាំងបុរសស្ត្រីកុមារសូម្បីតែតារាចម្រៀងល្បីៗដូចជា Justin Bieber ក៏ធ្លាក់ខ្លួនជាជនរងគ្រោះរបស់លោកផងដែរយោងតាមប្រភពពី Gaziola and Litbag Law Group បានរាយការណ៍នៅករណីដែលដាក់ការចោទប្រកាន់ទៅលើ Diddy ដែលក្នុងនោះរួមមានដូចជាការជួញដូរផ្លូវភេទការចាប់បង្ខំការរំលោភផ្លូវភេទនៅលើកុមារមិនទាន់គ្រប់អាយុការជួញដូរវីដេអូអាសអាភាសការប្រើប្រាស់អំពើហិង្សាករណីបំផ្លាញទ្រព្យសម្បត្តិឯកជនរបស់តារារ៉េបប្រុសឃីតខាឌីនិងមានករណីជាច្រើនទៀតជាមួយគ្នានេះដែរតារារ៉េបរូបនេះត្រូវបានអស់រិទ្ធនៅពេលខាស៊ីវេនធូរ៉ាជាតារាចម្រៀងស្រីម្នាក់និងជាអតីតមិត្តស្រីរបស់លោកបានធ្វើការប្តឹងករណីការចាប់បង្ខំផ្លូវភេទនិងការធ្វើបាបរាងកាយដែលធ្វើឲ្យលោកត្រូវបានចាប់ខ្លួនក្នុងពេលឆែកផ្ទះហើយក៏រកឃើញផុសតាងពាក់ព័ន្ធបទល្មើសជាច្រើនបន្តបន្ទាប់ទៀតបច្ចុប្បន្ន Sean Combs ឬ Diddy កំពុងត្រូវបានដាក់ឲ្យនៅក្នុងពន្ធនាគារនិងកំពុងតែធ្វើការតវ៉ាក្តីពាក់ព័ន្ធនឹងករណីខាងលើយ៉ាងណាមិញគេបានដឹងថារូបលោកមិនអាចគេចផុតពីសំណាញ់ច្បាប់បានទេបើទោះបីជាខំតវ៉ាក្តីយ៉ាងណាក៏ដោយក៏ព្រោះតែមានសាក្សីជាច្រើននិងមានភស្តុតាងជាច្រើនចងខ្លួនលោកជាប់ទៅហើយ